សម្រាប់ថ្នាំខ្មែរយើងព្យាបាលរោគគ្រុនរហូតហើយហើវហត់បាយមិនបានសម្រានមិនលក់តាមក្បួនវេជ្ជសាស្ត្របុរាណខ្មែរយើងក្បួនតម្រាដូនតាខ្មែរយើងប្រើរុក្ខជាតិជាសត្វគឺយើងប្រើឫសខ្វៅប្រឡាអំពៅខ្មៅឫស្សីស្រុកឫស្សីព្រៃគល់កធាងខែតយកទៅហាលថ្ងៃស្ងួតយកមកស្ងោរទឹកហូបនឹងគឺបកកាយណា